អ៊ុយក្រែនបានពង្រីកការកាន់កាប់ទឹកដីរបស់ប្រទេសរុស្ស៊ីខណៈដែលរុស្ស៊ីបានអះអាងថាកងទ័ពរបស់ខ្លួនបានសម្លាប់កងទ័ពរបស់អ៊ុយក្រែនជាង 2,600 នាក់ខណៈពេលដែលកងទ័ពអ៊ុយក្រែនបន្តរុលទៅមុខក្នុងសមរភូមិឆ្លងដែនចូលតំបន់ឃុកនៃទឹកដីរុស្ស៊ីឈានចូលដល់ថ្ងៃទី10ហើយនៅថ្ងៃនេះមន្ត្រីជាន់ខ្ពស់របស់វិមានក្រឹមឡាំងបានអះអាងពីការជាប់ពាក់ព័ន្ធរបស់មជ្ឈិមប្រទេសក្នុងការរៀបផែនការវាយដ៏កម្រនេះអ៊ុយក្រែនបានអស់ការអត់ធ្មត់ក្នុងការវាយទប់ទល់និងការវាយបុកនៅក្នុងសង្គ្រាមត្រឹមតែក្នុងទឹកដីរបស់ខ្លួនដោយបដូរយុទ្ធសាស្ត្រវាយចូលទឹកដីរុស្ស៊ីនិងកាន់កាប់ភូមិឋានជាច្រើនក្នុងតំបន់ឃុកជាប់ព្រំដែននៃភាគខាងលិចរបស់ប្រទេសរុស្ស៊ីបើយោងទៅតាមព័ត៌មានចុងក្រោយដែលបានចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន The Guardian ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាទីហ៊ានរបស់លោកបានរុលទៅមុខជាមួយនឹងការកាន់កាប់បានទាំងស្រុងនៅតំបន់ប្រជុំជន Zuza ដែលមានប្រជាជនប្រមាណ 6,000 នាក់នៅក្នុងខេត្តឃុកជាមួយគ្នានោះប្រមុខយោធាអ៊ុយក្រែនលោក Oleksandr Zelensky បាននិយាយថាកងទ័ពអ៊ុយក្រែនបានបង្កើតទីបញ្ជាការយោធាក្នុងតំបន់ឃុកការវាយប្រហារចូលទឹកដីរុស្ស៊ីដ៏នឹកស្មានមិនដល់បានធ្វើឲ្យមន្ត្រីជាន់ខ្ពស់វិមានក្រឹមឡាំងលោក Nikolai Patrushev ដែលជាជំនួយការប្រធានាធិបតីលោក Vladimir Putin ចោទប្រកាន់លោកខាងលិចថាបានជួយរៀបចំផែនការវាយប្រហាររុស្ស៊ីសូពេលជាមួយនឹងអ្នកនាំពាក្យសន្តិសុខជាតិរបស់សេតាវិមានវិញបានបង្ហាញអំពីផែនការផ្ដល់កញ្ចប់ជំនួយយោធាបន្ថែមទៀតនៅប្រមាណថ្ងៃខាងមុខលោក Nikolai បានច្រានចោលការអះអាងរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកអំពីការមិនជាប់ពាក់ព័ន្ធទៅនឹងបញ្ហានេះនេះបើយោងទៅតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរបស់ប្រទេសរុស្ស៊ី TASS ជំនួយការប្រធានាធិបតីរុស្ស៊ីលោក Nikolai Patrushev ក៏បានចោទប្រកាន់អង្គការ NATO ថាបានជួយរៀបចំផែនការវាយប្រហារនេះលោកបានអះអាងថាបណ្ដាប្រទេស NATO បានបញ្ជូនអាវុធនិងគ្រូបង្រៀនយោធាទៅកាន់អ៊ុយក្រែនដោយពួកគេបានបន្ទោសផ្ដល់ឲ្យពួកគេនៅទណ្ដីស៊ើបការណ៍សម្ងាត់ភាគីខាងរុស្ស៊ីវិញបានជម្លៀសប្រជាជនជាង770នាក់ត្រឹមតែមួយថ្ងៃនៅថ្ងៃទី15ខែសីហាដើម្បីស្វែងរកកន្លែងសុវត្ថិភាពហើយសារព័ត៌មាន TASS បានដកស្រង់ទិន្នន័យរបស់ក្រសួងការពារជាតិរុស្ស៊ីដែលបានផ្សាយថាទីក្រុងគៀវបានបាត់បង់កងទ័ពរស់ដល់ទៅ 2,640 នាក់រថក្រោះ37គ្រឿងរថពាកដៃ32គ្រឿងចាប់តាំងពីការចាប់ផ្ដើមវាយចូលសមរភូមិឃុកទោះជាបែបណាពេលបើកការវាយបោកចូលទឹកដីរុស្ស៊ីភាគីអ៊ុយក្រែនថាខ្លួនបានប្រើប្រាស់កងកម្លាំងទ័ពប្រហែល 1,000 នាក់ចូលដីរុស្ស៊ីតែប៉ុណ្ណោះប្រិយមិត្តបងប្អូនទាំងគ្នាបើយន្តទៅតាមដំណឹងដែលបានចុះផ្សាយនាពេលថ្មីថ្មីនេះយន្តហត្ថទម្លាក់ក្របបែកលបឿនលឿនជាងសម្លេងដែលមានតម្លៃ 1.3 លានដុល្លាររបស់ប្រទេសរុស្ស៊ីបានធ្លាក់នៅតំបន់ស៊ីបេរីក្រសួងការពារជាតិរុស្ស៊ីបានប្រកាសថាយន្តហត្ថទម្លាក់ក្របបែកលបឿនលឿនជាងសម្លេង Tupolev TU-22M3 ដែលមានតម្លៃប្រមាណ 1,300,000 ដុល្លារអាមេរិកបានធ្លាក់នៅតំបន់ស៊ីបេរីភាគខាងកើតនៃប្រទេសរុស្ស៊ីដោយសារតែឆេះម៉ាស៊ីននៅលើអាកាសតាមសេចក្តីប្រកាសរបស់ក្រសួងនឹងត្រូវបានចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters យន្តហោះទម្លាក់ក្របបែក TU-22M3 បានធ្លាក់នៅករណីដែលគ្មានមនុស្សរស់នៅនៅតំបន់អេថុកវិលៀមម៉ង10យប់អំឡុងពេលហោះហើរជាប្រចាំកាលពីថ្ងៃប្រហ័សទី15ខែសីហាប៉ុន្តែភីលុតមិនគ្រោះថ្នាក់ដល់បាត់បង់អាយុជីវិតនោះឡើយតំបន់អេថុកដែលមានទីតាំងនៅស៊ីបេរីភាគខាងកើតប្រទេសរុស្ស៊ីពោលគឺនៅឆ្ងាយពីតំបន់ភាគខាងលិចដែលកងទ័ពរបស់លោកពូទីននិងលោក Zelensky កំពុងវាយប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លាTU-22M3 ត្រូវបានសហភាពសូវៀតផលិតឡើងនៅចុងទសវត្សរ៍ឆ្នាំ1960យន្តហោះនេះបានហោះហើរសារលបងជាលើកដំបូងក្នុងឆ្នាំ1977ហើយដាក់ឲ្យប្រតិបត្តិការនៅរយៈពេល6ឆ្នាំក្រោយរួចត្រៀមបំពេញបេសកកម្មល្បាតនិងត្រៀមខ្លួនវាប្រហារនាវាផ្ទុកយន្តហោះរបស់សត្រូវ TU-22M3 អាចផ្ទុកអាកាសយានិក បាន4នាក់ជាមួយនឹងល្បឿនកម្ពស់1510គីឡូម៉ែត្រក្នុង1ម៉ោងហើយអាចវាប្រហារក្នុងរង្វង់2500គីឡូម៉ែត្រយន្តហោះនេះអាចផ្ទុកមីស៊ីលប្រឆាំងនាវា KH-22និង
ង KX-32 ចំនួន3គ្រាប់ដែលអាចបាញ់ចម្ងាយ600គីឡូម៉ែត្រនិងក្បាលគ្រាប់ដែលមានទម្ងន់1តោនមិនត្រឹមតែប៉ុណ្ណោះវាក៏អាចផ្ទុកមីស៊ីល KA-15 ពី6ទៅ10គ្រាប់និងមីស៊ីលល្បឿនលឿនជាងសម្លេង KA-47M2 បានចំនួន4គ្រាប់ផងដែរក្រៅពីមីស៊ីលយន្តហោះទម្លាក់ក្របៃ TU-22M3 ថែមទាំងអាចផ្ទុកក្របៃ FAB-250 ចំនួន69គ្រាប់ក្របៃ FAB-500 ចំនួន18គ្រាប់និងក្របៃ FAB-1500 ចំនួន8គ្រាប់ថែមទៀតផង